ជួយទៀតហើយពេលនេះអាយដំខៀវកញ្ញរិទ្ធបានឧបត្ថម្ភម៉ូតូមួយគ្រឿងឲ្យក្មួយតារាភិមានដើម្បីជិះទៅរៀននៅថ្ងៃទី10ខែកក្កដាឆ្នាំ2023ម្សិលមិញនេះសឿនសុធារានិងកូនប្រុសស្រីទាំងពីរនាក់របស់ខ្លួនបានទៅជួបផ្ទាល់ជាមួយនឹងអាយដំខៀវកញ្ញរិទ្ធទៀតហើយដោយនៅក្នុងនោះអាយដំបានសួរសុខទុក្ខសំណេះសំណាលហើយថែមទាំងបានទិញម៉ូតូថ្មីមួយគ្រឿងជូនដល់តារាភិមានដែលជាកូនស្រីច្បងរបស់សឿនសុធារាផងដែរដោយក្នុងនោះតារាភិមានពិតជាសប្បាយចិត្តខ្លាំងមែនទែននៅពេលដែលទទួលបានម៉ូតូថ្មីមួយគ្រឿងនេះដោយនៅក្នុងនោះតារាភិមានក៏បានបង្ហោះនៅរូបភាពហើយក៏បានសរសេរសារអរគុណទៅអាយដំខៀវកញ្ញរិទ្ធាសូមគោរពថ្លែងអំណរគុណលោកតាអាយដំខៀវកញ្ញរិទ្ធដែលបានជួយជ្រោមជ្រែងគ្រួសារនិងចៅស្រីភិមានជាបន្តបន្ទាប់ថ្ងៃនេះភិមានបានម៉ូតូថ្មីជិះទៅរៀនហើយក្រោយពីឃើញភ្លាមក៏មានប្រិមិត្តជាច្រើនអបអរសាទរចំពោះពួកគាត់ផងដែរចាអាយដំខៀវកញ្ញរិទ្ធតែងតែបានជួយជ្រោមជ្រែងក្រុមគ្រួសាររបស់សឿនសុធារាជាបន្តបន្ទាប់តែម្ដងហើយឥឡូវនេះក៏បានទិញម៉ូតូឲ្យអូនភិមានមួយទៀតផងដែរដើម្បីជិះទៅរៀនចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតើតោងនឹងព័ត៌មាននេះដែរក៏សូមអញ្ជើញតែត្រឹមនេះសូមអរគុណសូមគោរពលា